ជម្រាបសួរបងប្អូនអ្នកខេត្តបន្ទាយមានជ័យចាបងប្អូនដែលស្ថិតនៅក្រុងស្រីសុផ័ណ្ឌដែលត្រៀមរង់ចាំទស្សនាការប្រកួតនៅយប់នេះមួយយប់ទៀតនៅលើសង្វៀនក្រុឌគុណខ្មែរចាដែលនេះគឺជារូបភាពចាអ្នកអង្គញាសំអាងវឌ្ឍនៈជាមួយនឹងបងប្អូននៅខេត្តបន្ទាយមានជ័យកាលពីយប់មិញនេះបងប្អូនចាយប់នេះមានការប្រកួតបើនិយាយពីថាគូចង់ឲ្យដាច់ស្រេចនឹងមានរហូតដល់2គូពេជ្រសម្បត្តិជាមួយធនវណ្ណាសាយយកជាមួយនឹងធនរធីចាំមើលថាតើការប្រកួតនោះយ៉ាងណាដែរបងប្អូនហើយនេះអ្នកគ្រប់គ្រងចានិយាយទៅនៅពេលដែលខ្ញុំដើរតាមបណ្ដាខេត្តម្ដងខ្ញុំរំភើបចិត្តជាមួយនឹងការគ្រប់គ្រងចាហើយនេះគឺកីឡាករណីឆាតច័ន្ទមនីចាគាត់មកមើលការប្រកួតរបស់ប្អូនគាត់ហើយមកគ្រប់គ្រងសិស្សច្បងគាត់គីមឌីម៉ាប្រកួតបានខ្សែក្បាត់មួយយប់មិញទៀតចានិយាយតទៀតតកតងនឹងការរំភើបចិត្តនឹងការគ្រប់គ្រងបងប្អូននឹងមិនទេ3កូនតូចចាអ្នកខ្លាគាត់3កូនតូចពោកូនតូចគាត់មកមើលបដាល់ហើយអ៊ំលោកតាលោកយាយខ្លាគាត់មកអង្គុយចាំដល់ម៉ោងប្រកួតហើយក្មេងតូចតូចខ្លាគឺថាគាត់ស្គាល់កីឡាករឡើងអស់ឌីហ្មងពិតជារំភើបមែនតើអញ្ចឹងមកខ្ញុំថាកីឡាករគាត់រំភើបប៉ុណ្ណាទៅបើគាត់ណាខ្ញុំអ្នកមើលឃើញរូបភាពហ្នឹងខ្ញុំរំភើបប៉ុណ្ណឹងតម្រមសម័យខ្លួនជាកីឡាមិនដឹងគាត់រំភើបយ៉ាងណាការគ្រប់គ្រងរបស់បងប្អូននៅក្នុងពេលដែលកីឡាករប្រកួតឬក៏ការអញ្ជើញមកដល់របស់កីឡាករពិតជាធ្វើឲ្យពួកគាត់កក់ក្ដៅមែនទែនហើយនេះបញ្ញាសុបិនបញ្ញាក៏មាន fan ដែរបងប្អូនចា fan ក៏តិចតួចដូចគាត់ដែរអញ្ចឹងបងប្អូនកុំភ្លេចនៅយប់នេះមកយប់ទៀតសម្រាប់ការប្រកួតគឺការប្រកួតមានច្រើនគូហើយគូដែលបងប្អូនចង់ឲ្យដាច់ស្រេចហ្នឹងមាន2គូយប់នេះយើងចាំមើលថាដាច់ស្រេចឬក៏មិនដាច់ស្រេច